Good morning. Ngày nayផ្លូវនៅយើងនៅរៀងស្លាស់ស្រួល holiday mood អត់ទាន់បាត់ទៅចប់ខែ4មកទៅចេះចេះនៅមុនយើងកាលពីថ្ងៃសៅរ៍យើងបានរៀនអំពីពាក់ព័ន្ធជាមួយនឹងចំណាយដែលមិនអាចកាត់កងបានណាយើងមាន list របស់វាហើយនឹងពាក់ព័ន្ធជាមួយនឹងwhat we call deductible but subject to limitations អ្វីដែលយើងត្រូវចាំព្រោះហ្នឹងពេលប្រឡងយើងនឹងត្រូវធ្វើវាចាំបាត់នេះឋានៈបាត់ហើយបិចឋានៈបាត់ហើយព្រមអញទេ Hello ខ្ញុំលេខស៊ីមនោះនៅខាងថ្នាក់ខ្ញុំនេះបាត់បិចបាត់ហើយអត់មានអីទៅសេបើអូខេអរគុណអូខេរត់ឃើញហ្នឹងហើយខ្ញុំបញ្ជាក់កាលពីថ្ងៃសៅរ៍ថា charitable contribution condition ហ្នឹងយើងទៅ work យើងទៅធ្វើវាធ្វើការកណនានៅពេលដែលយើងប្រឡង final exam ចឹងទៅចាំ cannot be exceed 5% of taxable profit before taking charitable contributions remaining cannot be carried forward within interest expense ចឹង maximum deduction ហ្នឹងគឺ equal to interest income plus 50% of net non-interest profit remaining can be carried forward for 5 years ហ្នឹងហើយចឹងនេះគឺជា working ដែលយើងទៅធ្វើនៅពេលដែលយើងប្រឡង final ហើយលក្ខខណ្ឌមួយទៀតពាក់ព័ន្ធជាមួយ loss on claims loss on claim ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងដែលថាយើង write off account receivable write off fixed asset ឬមួយក៏យើង make provision ទៅលើពពួក account receivable ឬក៏ asset ផ្សេងៗអញ្ចឹងសម្រាប់ provision normal company យើងអត់អាច make provision ឬក៏ write off ដោយអត់មានឯកសារភស្តុតាងបានទេបើយើងចង់ claim deductions នៅការបាត់បង់ហ្នឹង on the loss we must show the document or បើសិនជាពាក់ព័ន្ធជាមួយ receivable យើងត្រូវតែបង្ហាញពាក់ព័ន្ធជាមួយនឹងឯកសារ or the process attempt to collect the debt ណែហើយពាក់ព័ន្ធជាមួយនឹងមួយទៀតសម្រាប់ banks microfinance or saving institutions យើងអាច create provision account បានសម្រាប់ពពួក loans ពួក receivable របស់គាត់better national banks law rules អញ្ចឹងគាត់អាចបង្កើត5 different provisions ប៉ុន្តែសម្រាប់ពន្ធគាត់ទទួលស្គាល់ឲ្យកាត់ជាចំណាយបានត្រឹមតែ5ទេត្រឹមតែ3ទេក្នុងចំណោម5អញ្ចឹងអាចជា substandard กับ full ហើយនិង loss អញ្ចឹងខ្ញុំបានបញ្ជាក់នេះហើយថាបើសិន provision rate របស់វា general provision យើង make provision 1% on outstanding loan អញ្ចឹង outstanding loan នៅកន្លែងហ្នឹងប្រហែលនៅខែហ្នឹងចុងខែហ្នឹងឬក៏ចុងឆ្នាំហ្នឹងយើង make a provision what we call general provision ហ្នឹងគឺ 1% on outstanding loan ហើយ suspended loans 3%
ទៅលើ outstanding loan នឹងដែរប៉ុន្តែ suspended ហ្នឹងគេកំណត់ថាម៉េចមានន័យថាអ្នកខ្ចីហ្នឹងគឺអត់សងវាដល់ maturity ហើយដែលទៅសងប៉ុន្តែគាត់អត់សងរយៈពេល30ថ្ងៃដល់ត្រឹមថ្ងៃទី30អញ្ចឹងមាន account ចន្លោះពី1ពី late ពី1ថ្ងៃរហូតដល់30អាហ្នឹងយើងត្រូវយើងធ្វើ provision 3% ទៅលើ outstanding loan ហើយ substandard 20%អញ្ចឹងមានន័យថាគាត់យឺតក្នុងការបង់ចាប់ពីថ្ងៃទី31ដល់ថ្ងៃទី60ដែរអញ្ចឹងគាត់យើងត្រូវធ្វើ provision ទៅលើ loan ដែលគាត់ late ចន្លោះ31ទៅ60ហ្នឹងគឺ 20% on the outstanding loan ហ្នឹងហើយ that full 50% គឺមានន័យថាគាត់អត់បង់ទេចាប់ពី60ទៅ90ថ្ងៃ61ថ្ងៃទៅដល់90ថ្ងៃអញ្ចឹងពី2ខែទៅ3ខែគឺគាត់អត់ព្រមបង់ទៀតទាំងចន្លោះហ្នឹងយើងត្រូវ make provision ទៅលើ outstanding loan 50% នៃ loan ហ្នឹងថាបាត់បង់អូខេហើយ loss គឺយើង make provision 100% បាទសាកមើលអូខេណែអូខេអញ្ចឹងសម្រាប់ loss មានន័យថាភ្ញៀវហ្នឹងគាត់អត់បង់ loan ទេចាប់ពី181ថ្ងៃរហូតទៅដល់365ថ្ងៃចាំមានថាបើសិនជា loan ហ្នឹង late ចាប់ពី181ថ្ងៃយើងអាច make provision 100% មានន័យថាយើង assume ថាវាបានបាត់បង់ឲ្យ 100% អូខេអញ្ចឹងនៅក្នុង NBC បើសិនជា loan នឹងអត់បង់ឬក៏receivable ហ្នឹងអតិថិជនអត់បង់ក្នុងរយៈលើសពី365ថ្ងៃចឹងយើងអាច write off បានមានន័យថាយើង write off ចេញពី balance sheet របស់យើងមកថាវាបានបាត់បង់ completely loss យ៉ាងហ្នឹង NBC rule ប៉ុន្តែត្រឡប់មកវិញ tax department rule គាត់អត់ certify តាមរយៈ rule នឹងទេដើម្បី claim loss នឹងបានទោះបីជា bank ក៏ដោយបើ NBC ទោះបីជា NBC អនុញ្ញាតឲ្យយើង write off វាក៏ដោយប៉ុន្តែសម្រាប់ពពួកwrite off receivable ហ្នឹងក៏ត្រូវយើងបង្ហាញដែរបើទោះបីជា banks financial institution ឬក៏ saving institution យើងទៅបង្ហាញឯកសារនឹងដូចគ្នាអញ្ចឹងហើយយើងបានធ្វើនៅនីតិវិធីក្នុងការប្រមូល we have a proper what we call a debt collection policy ត្រឹមត្រូវហើយយើង follow ទៅតាម policy ហ្នឹងឲ្យបានត្រឹមត្រូវហើយយើងបង្ហាញឯកសារតែយើងមានបានទៅឲ្យបុគ្គលិកយើងទៅតាមទាគេទេមានលិខិតអីត្រឹមត្រូវទេនឹងលក្ខខណ្ឌដែលយើងថាក្នុង policy យើងត្រូវប្តឹងតុលាការយើងបានមានប្តឹងតុលាការអីអត់អូខេអញ្ចឹងទៅបើសិនជាមានឯកសារអស់ហ្នឹងអូខេនៅពេលយើង write off យើងអាចនឹងទទួលបាននូវការកាត់ជាចំណាយ what happen ពេលដែលយើង write off ចេញពី balance sheet ហើយឧទាហរណ៍យើងត្រូវបានគេអនុញ្ញាតឲ្យកាត់ជាចំណាយថា receivable ហ្នឹង is completely lost ប៉ុន្តែសម្រាប់ពួកធនាគារឬក៏ក្រុមហ៊ុនណាក៏ដោយទោះបីយើង write off ចេញពី balance sheet ហើយក៏ដោយប៉ុន្តែយើងក៏មិនបោះបង់នៅក្នុងការទាដែរចង់និយាយអញ្ចឹងណាមិនអញ្ចឹងព្រោះលុយរបស់យើងមិនអញ្ចឹងប៉ុន្តែដោយសារ based on accounting policy based on regulations ដែលពាក់ព័ន្ធជាមួយហ្នឹងយើងត្រូវធ្វើអញ្ចឹងព្រោះបើយើងទុកវាធ្វើឲ្យ balance sheet របស់យើងឃើញធំក៏ប៉ុន្តែលុយហ្នឹងដូចថាវាអត់ប្រកាសថាយើងអាចប្រមូលបានទេប៉ុន្តែយើង write off ចេញពី balance sheet completely but we still attempt to collect តាមរយៈការប្រឹងផ្ដាល់តាមរយៈអីផ្សេងៗហ្នឹងទៅឬក៏អ្នកខ្លះគឺព្យាយាមតាមរកចុះពេលក្នុងចៃដន្យនេះ3ឆ្នាំក្រោយមកក្រោយពីយើង write off ស្រាប់តែអតិថិជនហ្នឹងដោយថាគាត់មានលុយមកវិញអញ្ចឹងគាត់ចង់កសាងគេឈ្មោះគាត់រត់មកជួបធនាគារវិញណាគាត់មកសងលុយយើងទៅមកយើងបានលុយនឹងត្រឡប់មកវិញណាយើងបានលុយនឹងត្រឡប់មកវិញមិនថាធនាគារនៅពិតក្រុមហ៊ុនពេលខ្លះយើង account យើង write off ហើយចេញពី balance sheet ហើយក៏ប៉ុន្តែពី3ឆ្នាំក្រោយមកមានត្រឡប់មកវិញខ្ញុំក៏ធ្លាប់ជួបដែរភ្ញៀវរបស់ខ្ញុំចំណាប់យើង write off ឲ្យតាក់តងទៅគាត់អត់ដែលឆ្លើយមកយើងស្រាប់តែ2ឆ្នាំក្រោយមកគាត់
ត្រឡប់មកវិញគាត់ sorry អីណាណីអីចឹងមានដែរវាមិនជាច្រើនក៏មិនដែរមានខាងដោយសារពេលនឹងគាត់មានបញ្ហាហិរញ្ញវត្ថុគាត់អត់មានលទ្ធភាពក្នុងការសងលុយអីចឹងណាឥឡូវគាត់មានលុយគាត់ចង់សងវិញគាត់ស្នើសុំសាងទំនាក់ទំនងឡើងវិញដើម្បីយើងអាចធ្វើការជាមួយគ្នាចឹងណាចឹងនៅពេលយើង write off ហើយនៅពេលយើង recover អីគេloss ហ្នឹងមកវិញយើងទៅ record ជាអីគេYeah other income អូខេអញ្ចឹងបើ record ជា other income បើសិនជាយើងអាច claim deduction នៅពេលដែលយើង write off ហ្នឹងអញ្ចឹងនៅពេលយើង record វាជា other income អញ្ចឹងវាជា taxable អញ្ចឹងយើងត្រូវគាត់វាជា taxable income ដែលយើងត្រូវជាប់ពន្ធប៉ុន្តែក្នុងករណី this is can be deducted អាហ្នឹងក្នុងលក្ខខណ្ឌ can be deducted ក៏ប៉ុន្តែក្នុងលក្ខខណ្ឌដែលយើង write off ចេញពី balance sheet ប៉ុន្តែយើងអត់មានឯកសារពន្ធដារថាខ្ញុំអត់ទទួលយកអ្នកត្រូវ add back មានន័យថាมันអាចសុំកាត់ជាចំណាយបានក្នុងលក្ខខណ្ឌដែលចឹងនៅពេលយើងប្រមូលបានមកវិញ when we collect យើង record accounting នៅតែ other income ដដែលមិនចឹងទេប៉ុន្តែពេលនេះគឺ non taxable ចឹងអាហ្នឹងទៅជាប់ពន្ធនេះដោយសារអីដោយសារយើងមិនអាចសុំកាត់កងជាចំណាយបាននៅពេលដែលយើង write off វាមិនចឹងចឹងយើងមិនបង់ពន្ធ 20% ទៅលើwrite off receivable នឹងរួចហើយកាលពី2ឆ្នាំមុនចឹងពេលដែលយើងប្រមូលវាបានទៅវិញក៏យើងអត់មានត្រូវបង់ពន្ធលើអានឹងម្ដងទៀតដែរមិនចឹងវាអត់អាចបង់ពន្ធ2ដងនៅលើចំណូលតែមួយ we cannot pay two time tax on the same income ពីព្រោះtax on income we only pay one tax when we generate income យើងបង់តែមួយបានហើយអញ្ចឹងចំណុចហ្នឹងយើងត្រូវ take note ថាបើសិនជាយើងមិនអាច claim deduct បាននៅពេលដែលយើង write off from balance sheet ប៉ុន្តែនៅពេលដែលយើង collect បានក៏យើងអាចទៅបង់ពន្ធម្ដងទៀតដែរ it's a non taxable income ប៉ុន្តែបើយើង claim deduct បានពេលដែលយើងប្រមូលវាបាននៅយកទីបានមកវិញអាហ្នឹងយើងត្រូវបង់ពន្ធព្រោះដោយសារពីមុនយើងអត់បានបង់ទេហើយគេអនុញ្ញាតឲ្យយើងកាត់ជាមួយនឹងពន្ធលើប្រាក់ចំណូលមិនចឹងទេអញ្ចឹងយើងមិនបានបង់ហើយយើងត្រូវបង់មកវាមកវិញនៅពេលយើងទទួលបានចំណូលអូខេគាត់ថាពេលហ្នឹងយើងត្រូវរក្សាឯកសារ you have to keep a record properly ពេលយើង claim deductions អូខេនេះជាលក្ខណៈគេ special rule with respect to banks and technical provisions សម្រាប់ bank saving and financial institutions ហើយយើងបានរៀនអំពី prepaid expense this is we follow accounting ចឹងមិនចាំបាច់បញ្យល់ទេខ្ញុំជឿថាយើងទាំងអស់គ្នា we can deduct when it is incurred ប៉ុន្តែ some country ដូចជា developed country ពួក prepaid expense ហ្នឹងនៅពេលណាយើងបង់ជាសាច់ប្រាក់ទៅគេឲ្យយើងកាត់ជាចំណាយ UK US many European country they follow prepaid expense can be deductible ប៉ុន្តែ accounting យើងអត់ recognize ជា expense មិនចឹង IFRS only when it is incurred ប៉ុន្តែ based on tax law នៅស្រុកគេអញ្ចឹងបើសិនជាយើងរៀន UK tax prepaid expense is deductible expense ព្រោះគេ mainly គេ based on cash basis នៅពេលលុយចេញអូខេកាត់បានចំណូលដូចគ្នានៅពេលទទួលបាន yes you pay tax and next is preliminary expense យើង cover ប្រភេទចំណាយ4នេះយើងចាត់ទុកថាជា preliminary expense ហើយអញ្ចឹង
យើងអាចមាន option មួយយើងអាចជ្រើសមួយក្នុងចំណោម option 2មានន័យថាយើង claim full deduction when it is incurred or amortize over 2 years អូខេនេះបន្តមកយើងមាន a special rule អានេះដែលខ្ញុំបញ្ជាក់អញ្ចឹងថានៅពេលដែលយើងប្រឡងវានឹងឲ្យធ្វើយើងត្រូវកណនីគេហៅ tax depreciation we must do a calculations ពីព្រោះដោយសារ tax law they have a special rule accounting it depends on the company's policy when you're accounting policies we can set our own rule but tax we have no choice we have to follow the law tax law ចឹងបើយើងមើលទៅលក្ខខណ្ឌដើម្បីអាច claim tax depreciation បានគឺយើង claim ទៅលើ asset ហើយពាក់ព័ន្ធជាមួយនឹងលក្ខខណ្ឌក្នុងការ record ជា asset សម្រាប់យើង follow IFRS យើង follow useful life ចឹងអ្វីដែលយើងទិញមក tangible goods ហើយបើសិនជាយើងគិតថាយើងអាចប្រើវាបានរយៈពេលលើសពី1ឆ្នាំយើងត្រូវ record ជា fixed asset មិនចឹង accounting ក៏យើង follow the same rule អញ្ចឹងនេះគាត់ជាលក្ខខណ្ឌរបស់គេមាន5លក្ខខណ្ឌ A B C D E yeah they said asset must be recorded in balance sheet ក៏ប៉ុន្តែកន្លែងនេះគឺខ្ញុំធ្លាប់បញ្ជាក់កាលពីថ្ងៃសិនដែរគឺ flexible មានន័យថាម៉េចដោយសារបើសិនជាពួក foreign investor ពួក investor មកពីអាមេរិកហើយនឹងប្រទេសអឺរ៉ុបមួយចំនួនពួក fixed asset ដែលយើងទិញយកមកប្រើអ្នកខ្លះអាចប្រើលើសបានពី1ឆ្នាំក៏ប៉ុន្តែនៅ accounting rule នៅអាមេរិកឬក៏នៅប្រទេសអឺរ៉ុបមួយចំនួនគឺគេមិនគិតអំពី useful life ទេគេគិតអំពី value ហើយ value គេ base ទៅតាម company ក្រុមហ៊ុនធំ maybe $500 billion companies or $100 billion company អញ្ចឹងចាប់ពីនឹងឡើងទៅលើឆ្លោះពី100 to 500 billion អញ្ចឹងនៅពេលដែលយើងទិញ asset មកប្រើបើ asset ហ្នឹងមានតម្លៃត្រឹមតែក្រោម$10000ចង់និយាយអញ្ចឹងគេអត់ឲ្យ record ជា asset ទេយើងត្រូវ record ជា expense write off 100% expense នៅពេលដែលយើងទិញមកចង់និយាយអញ្ចឹងគេគិតអំពី value of asset ដែលយើង purchase អញ្ចឹងប៉ុន្តែ based ទៅលើ our tax law គេថាគាត់អត់និយាយពី value ទេគាត់និយាយអំពី useful life អ្នកទិញមក2000 3000 5000អីក៏ដោយចង់និយាយអញ្ចឹងណាអញ្ចឹងអ្នកឯងមិនអាច record អ្នកឯងត្រូវតែ record ជា asset ហើយ claim tax depreciation អ្នកឯងមិនអាច write off 100% in the year that you purchase អញ្ចឹងបើយើងយោងទៅលើ accounting ពោះaccounting គឺអត់ឃើញ asset នឹង record ក្នុង balance sheet ទេមិនអញ្ចឹងព្រោះយើង record នៅក្នុង P&L អស់ហើយអញ្ចឹងសម្រាប់ tax យើងត្រូវ add back 100%បន្តមកយើងយកមក claim នៅក្នុង depreciation schedule អញ្ចឹងយើងទៅ prepare what we call a fixed asset listings សម្រាប់ tax មួយទៀតដាច់ដោយឡែកខ្ញុំបានបញ្ជាក់ដូចគ្នាថាកាលពីថ្ងៃសៅរ៍ថាយើងមានជំរើសបើសិនជាយើងចង់ claim full deductions យើងមានជំរើសមានន័យថាយើងត្រូវដាក់លិខិតស្នើសុំទៅពន្ធដារបញ្យល់ពីហេតុផលសុំគេសុំកាត់កណាបើគេឲ្យហ្នឹងអូខេយើងកាត់ 100% មិនបាច់ចាំ prepare separate fixed asset listing ទេប៉ុន្តែបើគេមិនឲ្យទេ yes we have to prepare a separate fixed asset listing ដើម្បីយើង claim tax depreciations ប៉ុន្តែ accounting យើងលែងមានព្រោះយើងអត់មាន record ជា asset ចឹងប៉ុន្តែយោងទៅលើអ្វីដែលខ្ញុំជួបកន្លងមកបើ fixed asset ចន្លោះ$100 value វាត្រឹម$100យើងអាចសុំបានមានន័យថា we can claim full deductions ប៉ុន្តែបើលើសពី100គឺពិបាកបន្តិចព្រោះពន្ធដារគាត់នឹងមិនព្រមអូខេបើយើងមើលប៉ុន្តែគ្រាន់តែចំណុចនេះវាអាចនឹងខុសអំពីយើងមាន fixed asset must be subject to depreciation យើងដឹងហើយ land cannot be depreciated must be made best within the scope of cost price គឺតម្លៃដែលយើងថ្លៃដើមរបស់ asset ប៉ុន្តែសម្រាប់ពន្ធគឺយើងត្រូវគេហៅថា classify asset ហ្នឹងជា4 group ផ្សេងគ្នា4 class 1 class 2 class 3 class 1 we depreciate based on
straight line. Class 2, 3, and 4, we use declining balance method. Tại vì được cái này. Okay. Là nhưng mà limit mùi tiệt. The depreciation must be made only on fixed asset recorded in balance sheet. Anh em bạn giải thích. Chúng ta record. The enterprise must do the depreciation on fixed asset recorded in balance sheet. Còn tại nhưng vậy thôi, lịch khả năng cứ flexible. Vì sai từ lờiក្រុមហ៊ុន ប៉ុន្តែការអនុញ្ញាតហ្នឹងសម្រាប់តែក្រុមហ៊ុនបរទេសទេប៉ុន្តែបើយើងជា Cambodian companies ក្រុមហ៊ុនដែលមានសញ្ជាតិខ្មែរនៅចាំទេក្រុមហ៊ុនសញ្ជាតិខ្មែរត្រូវបំពេញលក្ខខណ្ឌអីគេបើចាំបើយើងអត់តរៀនអីគេ company laws ប៉ុន្តែខ្ញុំធ្លាប់និយាយច្រើនដងដែរហ៎ Nope. PE is a foreign. It's a foreign companies. ដើម្បីឲ្យយើងគឺមានសញ្ជាតិខ្មែរមិនចឹងយើងខ្មែរមានតាក់ជាបានក្រុមហ៊ុនក៏ត្រូវមានសញ្ជាតិដែរមានសញ្ជាតិខ្មែរនិងសញ្ជាតិបរទេសដើម្បីឲ្យក្រុមហ៊ុនខ្លាយជាសញ្ជាតិខ្មែរបានទោះតែក្រុមហ៊ុនហ្នឹងមានម្ចាស់បេហ៊ុនជាជនជាតិខ្មែរអូខេបើខ្ញុំបើកក្រុមហ៊ុនហ្នឹងគឺមានសញ្ជាតិខ្មែរព្រោះដោយសារខ្ញុំខ្មែរដូចយើងអរគ្នាទៅបើកក្រុមហ៊ុនអញ្ចឹងខ្ញុំវិនិយោគក្រុមហ៊ុនរបស់ខ្ញុំអញ្ចឹងខ្ញុំជាជនជាតិក្រុមហ៊ុនហ្នឹងគឺជនជាតិខ្មែរម្ចាស់បេហ៊ុនជាជនជាតិខ្មែរក្រុមហ៊ុនជាជនជាតិខ្មែរអូខេប៉ុន្តែពេលខ្លះយើងមិនមែនថាខ្មែរទៅបើកទេវាមានខ្មែររស់ស៊ីជាមួយបរទេសគេ joint ventures ចូលហ៊ុនគេរស់ស៊ីអញ្ចឹងបើលាយឡំខ្មែរនិងបរទេសដើម្បីបញ្ជាក់ថាក្រុមហ៊ុននឹងមានជនជាសញ្ជាតិខ្មែរលុះត្រាតែភាគហ៊ុនរបស់ក្រុមហ៊ុនហ្នឹងអញ្ចឹងគេមានកាន់កាប់ដោយជនជាតិខ្មែរ 51% ឡើងមានបើសិនជា Cambodian company មានន័យថា 51% sorry 51% of share yeah Cambodian យើងអាចចែកចេញជា2ទី1ចឹងមានសញ្ជាតិខ្មែរយើងអាចជា natural person ឬមួយក៏ជា legal person but then natural person and okay we all natural person we all natural person but legal person វាជា companies មាន company មួយដែលជា invest ជា shareholder ហ្នឹងគឺមានសញ្ជាតិខ្មែរដូចគ្នាដែរអូខេបាច់នេះខ្ញុំគាត់បញ្ជាក់ឲ្យយើងដឹងតែពិតយើងបានរៀនម្ដងនៅដូចជាប្រហែលសប្តាហ៍មុនយើងនិយាយអំពីវា change tax year លក្ខខណ្ឌក្នុងការ change tax year ខ្ញុំបានបញ្ជាក់អូខេគេត្រឡប់មកយើងវិញបើសិនជាយើងជា Cambodian company ខ្ញុំអ្វីដែលខ្ញុំចង់បញ្ជាក់មានន័យថាបើសិនជា Cambodian company គឺក្រុមហ៊ុនដែលមានភាគហ៊ុនជាជនជាតិខ្មែរហ្នឹង 51% យើងអត់អាច claim យើងពិបាកក្នុងការស្នើសុំគេលក្ខខណ្ឌក្នុងការ
គាត់ត្រាពពួក fixed asset ដែលយើងទិញដែលមានតម្លៃដែលខ្ញុំនិយាយមានថាតម្លៃទាបពេក$100 $200 $300ហ្នឹងជាអីគេជា expense ជា operating expense ដូចគ្នាយើងបានធ្លាប់សួរខ្ញុំថាចុះបើយើងទិញពពួក CD room ឬមួយក៏ flash យើងដើម្បី store ទៅនៅ flash មួយម៉ានឥឡូវពីមុនរៀងថ្លៃឥឡូវលេខសូវ flash សូវប្រើមែនទេយើងប្រើ CD room ម្ដងវាអាចនឹងថ្លៃខ្លះ50 60 100តិចតួចខ្ញុំចង់និយាយអញ្ចឹងណាហ្នឹងហើយតែយើងទៅ record fixed asset អត់ Okay by definition we have to ហ្នឹងហើយប៉ុន្តែបើយើងអត់ចង់តម្លៃវាថោកពេកក្រោម$100អីចឹងណាយើងចង់ថាខ្ញុំអត់ record ខ្ញុំ record ជា operating expense យកមកខ្ញុំ record 100% ជា operating expense តែយើងអាចធ្វើបានអូខេដូចខ្ញុំប្រាប់មិញយើងមាន option យើងត្រូវដាក់លិខិតទៅពន្ធដែរស្នើសុំគាត់គាត់អនុញ្ញាត yes we can do it ហើយមួយទៀតលក្ខខណ្ឌពាក់ព័ន្ធជាមួយនឹងdepreciation deductible depreciation ដែរគេបានចែងពាក់ព័ន្ធជាមួយ mixed use of fixed asset តែពិតយើងបានជជែកគ្នាពាក់ព័ន្ធជាមួយនឹងincome from fixed asset ពីមុនមកដែរមិនអញ្ចឹង income from fixed asset ទីមួយយើងជួល fixed asset ហ្នឹងទៅឲ្យគេហើយយើងបានលុយចំណូលណា rental incomes ប៉ុន្តែពេលខ្លះយើងអត់ជួលឲ្យគេទេយើងឲ្យគេប្រើដែលអត់គិតលុយមានន័យថាហើយអ្នកដែលប្រើហ្នឹងគឺទីមួយវាមានប្រភេទក្រុមបុគ្គលពីរទីមួយជាបុគ្គលិកទីពីរគឺ third party ឬក៏អ្នកដែលយើងឲ្យ fixed asset ប្រើហ្នឹងគឺមិនមែនជា employee បើសិនជាយើងនិយាយអំពី incomes មិនចឹង income វាជាប្រភេទ subsidy income ទោះបីជាយើងជួលបានលុយឬមិនបានលុយយើងត្រូវ record ជា income from tax perspective អូខេអានេះយើងនិយាយពី income ដោយសារវាជា fixed asset របស់យើងហើយយើងករណីថាយើងមិនប្រើសម្រាប់ជាសម្រាប់ business ទេក្នុងលក្ខខណ្ឌណាដែលគេចាត់ទុកថាមិនប្រើសម្រាប់ business នៅពេលដែលយើងឲ្យគេប្រើដោយអត់គិតលុយពាក់ព័ន្ធទី1serve business serve for business and serve non business អញ្ចឹងក្នុង non business គេថា enterprise shall be considered having sold អញ្ចឹងបើសិនជាយើងថាយើងទិញ fixed asset យកមកថាប៉ុន្តែយើងអត់ប្រើខ្លួនឯងទេមានតែយើងឲ្យគេប្រើអាចថាទាំងអស់ឬមួយក៏មួយចំណែកណាមួយឲ្យគេប្រើអញ្ចឹងអាចចំណែកដែលឲ្យគេប្រើហ្នឹងគឺឲ្យគេប្រើហើយយើងអត់ជួលទេយើងអត់បានចំណូលពីឲ្យគេប្រើហ្នឹងទេគេចាត់ទុកថាដូចជាការលក់ fixed asset ហ្នឹងដូចយើងទិញ computer មកសម្រាប់យើងអត់ប្រើខ្លួនឯងទេយើងយកទៅឲ្យអ្នកផ្សេងប្រើប៉ុន្តែបើយើងទិញ computer មកដើម្បីឲ្យបុគ្គលិកប្រើដើម្បីធ្វើការអូខេ fine no problem អាហ្នឹង for business ប៉ុន្តែអត់ទេយកទៅឲ្យអ្នកផ្សេងប្រើយើងអត់មានអាច generate income ចេញពីការឲ្យប្រើ fixed asset ហ្នឹងបានអានេះគេហៅ non business use អញ្ចឹងច្បាប់គេពន្ធគេថាគេចាត់ដូចជាការលក់អញ្ចឹងទី1លក្ខខណ្ឌទី1គេថាដូចយើងលក់ fixed asset ហ្នឹងឲ្យគេហើយអញ្ចឹងត្រូវ record fixed asset ហ្នឹង based on market value ក្នុងករណីដែលឲ្យគេប្រើដាច់គេយ៉ាងអញ្ចឹងណាយើងចែកទៅសូបើសិនជាយើងចាត់ទុកថាជាការលក់សួរថាយើងអាច claim depreciation បានទេ based on accounting យើងនៅ record fixed asset ពេលខ្លះយើងទៅធ្វើ depreciation ដែរអញ្ចឹងបើសិននៅក្នុង fixed asset listing ព្រោះយើងអត់បានឲ្យគេដាច់ទេយើងអាចនឹងយកទៅវិញណាមួយប៉ុន្តែសម្រាប់ tax បើយើងឲ្យគេប្រើទាំងអស់គេចាត់ទុកថាលក់បើចាត់ទុកថាលក់ tax depreciation មិនអាច claim បានទេអញ្ចឹងយើងត្រូវកណនា what we call a dispose asset disposal ប៉ុន្តែ accounting យើងអត់មានមែនទេបើ accounting យើងទោះបីឲ្យគេប្រើអត់គិតលុយក៏ឬក៏បាក់អត់គិតលុយគឺយើងអត់មាន record income ហើយក៏អត់មានចាត់ទុកថាលក់ដែរមែនទេយើងទៅធ្វើ depreciation ធម្មតាអូខេលុះត្រាពេលដែលយើងដកចេញពី fixed asset listing បើយើងចាត់ទុកកណនា gain or loss on dispose of asset ប៉ុន្តែ tax គាត់អត់គិតចឹងទេគាត់មិនខ្វល់បើឯងទិញឲ្យមិនប្រើខ្លួនឯងហើយយកឲ្យគេប្រើចាត់ទុកថាលក់អូខេនឹងលក្ខខណ្ឌឲ្យគេទាំងអស់ក្នុងលក្ខខណ្ឌមួយទៀតបើសិនជាយើងឲ្យគេប្រើចំណែកណាមួយឬក៏កណីឲ្យទៅខាងបុគ្គលិកប្រើ providing អញ្ចឹងយើងចាត់ទុកថាបើសិនទៅបុគ្គលិកគឺចាត់ទុកថា
provides as a benefit ញ៉ឹងខ្ញុំធ្លាប់បានលើកឡើងថាបើសិនជាក្នុង income taxable income គឺចាត់ទុកថាអានឹងជាអីគេ subsidiary income ហើយយើងមិនត្រូវបើសិនជាបុគ្គលិកយើងត្រូវ pay fringe benefit 20%. At the same time for the company we pay tax on income ព្រោះយើងត្រូវ record ជា subsidiary income ប៉ុន្តែបើសិនជាយើងឲ្យទៅអ្នក third party ដូចខ្ញុំបានបញ្ជាក់អញ្ចឹង third party ខ្ញុំបាននិយាយម្ដងហើយទី1យើងត្រូវ recognize ជា income ដូចគ្នា subsidiary income សម្រាប់យើងជាក្រុមហ៊ុនក៏ប៉ុន្តែពាក់ព័ន្ធនឹង depreciation ទៅលើ fixed asset ហ្នឹងដែលយើង record ហ្នឹងគឺយើងមិនអាចកាត់ជាចំណាយបានទេក្នុងនេះមានន័យថាម៉េចបើយើង provide to third party ទៅលើ asset ហ្នឹងយើងកាត់ចំណាយ depreciation អត់អាចកាត់ជាចំណាយបានមានតែយើងឲ្យ third party ដែលមិនមែនជាបុគ្គលិកអញ្ចឹងអ្វីដែលនៅពេលដែលយើងធ្វើ depreciation ទៅលើ asset ហ្នឹងគឺយើងអាចកាត់ depreciation ហ្នឹងជាចំណាយដែលកាត់កងបានមានន័យថាយើងត្រូវ pay 20% income tax បើសិនជាយើងឲ្យទៅ third party ប្រើមានន័យថាម៉េចបើសិនជាយើងទិញ computer មកយើងឲ្យគេអ្នកផ្សេងយើងឲ្យបុគ្គលិកយើង recognize income and pay fringe benefit we pay 40% tax ប៉ុន្តែបើយើងឲ្យទៅ third party ប្រើហើយយើងអត់គិតលុយគេទេ for free depreciation expense cannot be deductible បើសិនជាយើងអត់អាចកាត់ចំណាយdepreciation នឹងបានមានន័យថាម៉េច income tax របស់យើងវានឹង increase when income tax increase we pay more income tax yeah ហ្នឹងហើយអានេះសម្រាប់ asset ដែលយើងអត់ប្រើសម្រាប់ business អញ្ចឹងវាមាន3ចំណុចទី1បើសិនជាឲ្យគេប្រើទាំងអស់ 100% គេចាត់ទុកថាលក់ណែទៅកណនី disposal of asset បើឲ្យទៅបុគ្គលិក recognize income pay fringe benefit ប៉ុន្តែបើឲ្យទៅ third party cannot be deduct for depreciation expense okay មានន័យទៀតនេះជាលក្ខខណ្ឌដែលគេចែងក្នុងច្បាប់ព្រោះបកគោលការណ៍នៃច្បាប់ពន្ធមានន័យថាឲ្យយើងសន្សំសំចៃកុំមកខ្ជះខ្ជាយបើយើងទិញទ្រព្យមកទៅអត់ប្រែខ្លួនឯងទិញដូចថាយើងខ្ជះខ្ជាយយ៉ាងនិយាយណាហ្នឹងហើយបើយើងខ្ជះខ្ជាយគឺគេអត់ទទួលស្គាល់ពីព្រោះសម្រាប់ពន្ធលើប្រាក់ចំណូល tax on income អ្វីដែលសំខាន់គឺពាក់ព័ន្ធជាមួយនឹង income and expense បើសិនជា expense is big អញ្ចឹងធ្វើឲ្យរត់ខាតហើយព្រោះដោយសារបើ expense is big profit is low when profit is low tax on income also low អញ្ចឹងបានគេមាន rule restrict ទៅលើ expense នឹងកុំឲ្យខ្ជះខ្ជាយអញ្ចឹងយើងអាចឃើញថាក្រុមហ៊ុន Rossi យើងបើសិនជាយើងមើលពេលខ្លះយើងឆ្ងល់ដែរក្រុមហ៊ុន Rossi ប្រភេទដូចគ្នាក៏ប៉ុន្តែ profitability របស់វាខុសៗគ្នាមែនទេតែស្អីក្រុមហ៊ុនខ្លះគាត់ឆិនឆៃខ្ជះខ្ជាយចាយលុយក៏ឃើញថាគាត់អត់ខ្វល់ទេណាគាត់សប្បាយចិត្តក្នុងការចាយគាត់ចាយចេះចាយចុះណាតើក្រុមហ៊ុនខ្លះគឺស្បិទស្បៀតខ្លាំងហ្នឹងអញ្ចឹងគាត់ចង់បានប្រាក់ចំណេញច្រើនអញ្ចឹងពន្ធដារគេស្រឡាញ់អ្នកដែលប្រកែកសំចៃអូខេចុះយើងមិនដែរយើងជាបុគ្គលមិនអញ្ចឹងណាយើងតែទាំងអស់គ្នាចូលចិត្តសំចៃឬចូលចិត្តខ្ជះខ្ជាយមិនសំចៃប៉ាម៉ាក់ប្រហែលជាស្រឡាញ់យើងហ្នឹងមែនទេអញ្ចឹងប៉ាម៉ាក់ដូចជាពន្ធដារអញ្ចឹងតែចាយច្រើនទីលុយគាត់ច្រើនប្រកបជាដុល្លារអូខេលក្ខខណ្ឌដែលអ្វីដែល non មួយទៀត if the enterprise has comply with the above rule the mixed use of fixed asset does not have any effects on depreciation taking នេះគាត់ប៉ុន្តែបើសិនជាយើងគេថា comply with the above rule rule ខាងលើហ្នឹង the mixed use of fixed asset does not have any effects on depreciation taking ឬក៏មានថានៅពេលដែលយើង comply ជាមួយ rule ខាងលើហ្នឹងបើសិន comply ថាយើង recognize ពពួកfixed asset ដែលមិនប្រើសម្រាប់ business ហ្នឹងហើយយើង recognize ជា income ធម្មតា
មានថាដូចយើងជួលឲ្យគេអញ្ចឹងណាយើងមានថាយើងជួល asset ឲ្យគេអូខេអាហ្នឹង depreciation fixed asset ហ្នឹងយើងអាច claim deduct ធម្មតាអត់មានអីបញ្ហាចឹងនៅរាប់ខ្ញុំបញ្យល់ហ្នឹងបើសិនថាយើងចង់បើសិនជាឲ្យ asset ឲ្យក្រុមហ៊ុនsorry បុគ្គលិកប្រើជាលក្ខណៈផ្ទាល់ខ្លួនយើងមិនត្រូវបង់ទី1 fringe benefit ទី2 TOI យើង pay 20% tax solution តើធ្វើម៉េចនៅចាំទេដើម្បីបង់ពន្ធតែមួយកុំឲ្យបង់ពន្ធ2ដល់ 40% យើងធ្វើម៉េចនៅចាំអត់ Yeah យើង claim expense ព្រោះ fixed asset យើងទៅ depreciate through យើង claim depreciation expense មិនចឹងក៏ប៉ុន្តែបើសិនជាយើងឲ្យគេឲ្យទៅបុគ្គលិកអត់គិតលុយគេចាត់ទុកថានឹងជា fringe benefit at the same time ទី1 either យើងទៅ recognize ជា income whatever taxable income based on market value or fair value or depreciation cannot be deductible អញ្ចឹងយើងមិនត្រូវ pay at 20% on the same transaction អញ្ចឹងយើង pay 40% on depreciation expense មិនចឹងប៉ុន្តែបើយើងចង់ reduce one tax ធ្វើម៉េចយើងទៅជួលគិតលុយពីបុគ្គលិកក៏និយាយចឹងតាមរយៈអីគេតែបើបុគ្គលិកអត់មានលុយយើងឲ្យលុយទៅបុគ្គលិកអូខេនៅពេលយើងឲ្យលុយទៅគាត់មកជួលយើងគាត់ជាចំណូលប៉ុន្តែអ្វីដែលយើងឲ្យទៅគាត់យើងអាច claim ជា expense បានអញ្ចឹងអានឹងវា offset មកវិញមកវាអត់មាន gain ទេមិនចឹងអញ្ចឹងយើងអត់មាន income tax ទេ of course អ្វីដែលយើងទៅ pay គឺ can be fringe benefit or salary បើសិនជាយើងចង់បង់មិនចង់បង់ fringe benefit 20% flat rate ទេយើងអាច include in part of salary ទៅមិនចឹងយើងអាចកណនីជា progressive rate អានេះវាជា solutions to minimize tax payments lawfully ណា lawfully អូខេប៉ុន្តែបើសិនអ្វីទៅជាប់ហើយយើងមិនអាចបញ្ជៀសវា 100% ទេ in most case ប៉ុន្តែយើងអាច minimize វាបានត្រូវបង់ 40% អាចបន្ថយទៅត្រឹម 20% yeah ប៉ុន្តែបន្ថយមក0អូខេវាមានវិធីរបស់វាប៉ុន្តែគាត់ថាពេលខ្លះវា too risky okay next condition enterprise must open each account for tangible asset ទីមួយយើងបើសិនជាយើងមាន intangible assets យើងត្រូវបើក account មួយទៀតគេថាជាត្រូវ record intangible asset តើ intangible asset យើងត្រូវ depreciate បែបណា we will talk about it បន្តមកយើងត្រូវបង្កើត account ក្រៅសម្រាប់ asset class 1 to record all related to the asset អញ្ចឹងយើងយក purchase price យើងទៅ record rebate ហើយនឹង permanent improvement ពួក intangible asset ហើយនឹង asset class 1វាជា long term asset mainly អញ្ចឹងពេលខ្លះយើងទិញមកចំណាយយើងអាចទទួលបាន rebate ហ្នឹងគឺជាអីគេជាប្រភេទអីគេ rebate discount អញ្ចឹងហើយ permanent improvement មានន័យថាយើង improve asset ហ្នឹង permanent improvement គឺយើងធ្វើឲ្យ useful life of asset last longer អញ្ចឹងអាហ្នឹងបានយើងត្រូវ record អីបើសិនយើងធ្វើ permanent improvement មានន័យថាយើងត្រូវ record វាជាជាយើង include នៅក្នុងយើង capitalize ជា fixed asset អញ្ចឹងយើងអត់អាច record ជា operating expense ថាជា repair and maintenance បានទេបើ repair and maintenance យើងគាត់ទៅជួសជុលវាតិចតួចដើម្បីគ្រាន់ថាឲ្យវាអាចប្រើប្រាស់បានប៉ុន្តែវាអត់អាចពន្យាឬក៏បង្កើននៅលទ្ធភាពក្នុងការប្រើប្រាស់ increase ទី1 product អីគេ efficiency ឬក៏ capacity to produce more or extend useful life អានឹងយើងវាទេអានឹងវាចាត់ទុកថា repair and maintenance ប៉ុន្តែបើសិនជាយើងធ្វើឲ្យ asset ហ្នឹងវាកើននៅអីគេ capacities to use or extend
useful life អានឹងគេចាត់ទុកថា permanent improvement អញ្ចឹងទៅ capitalize ជា cost របស់ asset អញ្ចឹងអានេះគឺគេនិយាយអំពីអីគេ depreciation value សម្រាប់ tax អញ្ចឹងយើងត្រូវទី1ដាក់ purchase price បើសិន purchase បើយើងកណនី depreciation វាស្មើនឹងអីគេ depreciation value ស្មើនឹង purchase price minus rebate plus permanent improvement PI yeah អាហ្នឹងគឺ depreciation value សម្រាប់ពពួក intangible asset ហើយនឹង fixed asset class 1 ប៉ុន្តែ depreciation value សម្រាប់ asset class 2, 3 and 4 they said record in the pool account enterprise must open each class to record undepreciated balance available for depreciations all amount related to additional ទី1អានេះបើសិនជាយើង undepreciated value សម្រាប់យើង family ជាមួយពាក្យថាអីគេ book value អញ្ចឹង BV book value មានន័យថាយើងយក asset cost minus depreciation allowance អញ្ចឹងយើងឃើញ book value អ្វីដែលយើងអត់ទាន់បាន depreciate វាយើងយកហ្នឹងមកហើយបន្ទាប់មកយើងត្រូវបូកជាមួយនឹង addition គឺអ្វីដែលយើងទិញនៅក្នុងឆ្នាំ additional acquisitions new purchase ហើយមួយទៀតនឹងទី1ទី2យើងត្រូវ account for new purchase and all amount related to dispositions of asset during the year អញ្ចឹងយើងយកមកដកជាមួយនឹងលក្ខខណ្ឌទី3គឺអ្វីដែលយើង dispose បើយើងមានប៉ុន្តែកន្លែង dispose បើសិនយើង based on accounting នៅពេលដែលយើង dispose asset យើងអាចលក់បាន so យើងគណនា gain loss មែនទេអូខេ gain យើង record as income loss យើង claim as an expense ប៉ុន្តែសម្រាប់ tax asset នៅក្នុង class 2, 3 and 4បើសិនជាយើង dispose 1 2យើងមិនមែន dispose whole pool ទេ pool នោះមានន័យថាយើង record ដូចជា computer យើងមាន100គ្រឿងអូខេយើងលក់តែ10គ្រឿងសម្រាប់ tax គឺយើងអត់អាចអីគេគណនា gain or loss per tax ទេគេអត់អនុញ្ញាតទេក្នុងការយកមកគណនា depreciation ប៉ុន្តែសម្រាប់យើង accounting យើងបើសិនជាយើង dispose ហើយយើងដកចេញហ្នឹងមិនអញ្ចឹងយើង depreciate ទៅយើងដកចេញអ្វីដែលយើង dispose ហ្នឹងហើយយើងយកហ្នឹងមកគណនា gain loss ហើយយើងរក income and otherឬក៏ expense ប៉ុន្តែ tax បើសិនជា class 2, 3 and 4បើសិនជាយើង dispose វាមកចំណែកណាមួយ not a whole pool ក្នុងការគណនា depreciation value របស់វាយើងអត់អាចយកមកគណនា gain loss ទេអញ្ចឹងអានេះនៅក្នុង tax យើងប្រើពាក្យថា proceed from sale of fixed asset ហ្នឹងអញ្ចឹង depreciation value សម្រាប់ class 2, 3 and 4គេត្រូវគណនាមិនគឺស្មើនឹងអីគេខ្ញុំប្រើពាក្យ T tax book value TBV plus additions we minus proceed នេះគឺអីគេ sell ហ្នឹងឯងយើងអាចលក់បានប៉ុន្មាន asset ហ្នឹង dispose value បើយើងអាចលក់បានលុយយើងមកដកប៉ុន្តែ dispose ខ្លះយើងអត់លក់បានលុយទេតែយើងបោះចោល write off no proceed កន្លែងហ្នឹងយើងដាក់0ទៅយើងបើយើងអត់បានលុយបើយើងបានលុយយើងមកដាក់កន្លែងហ្នឹងជាលុយដុល្លារមកអញ្ចឹង
ក្នុងការកណនា depreciation value សម្រាប់ class 2 3 and 4យើងយក textbook value មានន័យថាតម្លៃដែលយើងអត់ទាន់បាន depreciate កាលពីកន្លែងមុនបូកជាមួយអ្វីដែលយើងទិញបន្ថែមក្នុងឆ្នាំហើយយើងដកជាមួយនឹង proceed from sale of fixed asset បើយើងមានលក់បានលុយយើងយកមកដកបើយើងអត់លក់បានលុយទេកន្លែងហ្នឹងគឺ zero ហើយកន្លែងយើង write off fixed asset យើងអត់បានលុយទេអញ្ចឹងបើ write off fixed asset សម្រាប់ accounting យើងកណនា gain or loss វាអត់មានលុយបើសិនជាយើងនៅមានundepreciated value ឬក៏ NBV ហ្នឹងអាហ្នឹងយើងមិនទៅ record ជាគេ loss on disposal of asset មិនចឹងយើង claim as an expense អូខេអញ្ចឹងសម្រាប់ពន្ធគឺគាត់បែងចែកអានេះគឺ depreciation value តម្លៃដែលយើងយកមក claim tax depreciation ហ្នឹងបើសិនជា intangible and asset class 1 we take purchase price minus rebate plus permanent improvements class 2 3 and 4ដែលយើងប្រើរូបមន្ត decline balance method depreciation value របស់វាគឺស្មើនឹង textbook value plus addition minus proceed អញ្ចឹងយើងត្រូវចាំរូបមន្តហ្នឹងព្រោះយើងនឹងត្រូវកណនានៅពេលបន្លព្រោះយើងត្រូវកណនា depreciation charge យ៉ាងនិយាយចឹងអូខេអញ្ចឹងអ្នកគ្នាទាំងអស់គ្នានៅឆ្ងល់ថាចំclass 1 2 3 and 4ហ្នឹង asset ប្រភេទណាដែលយើងត្រូវ include នៅក្នុងនោះអូខេចាំទៅទៀតយើងនឹងជជែកថាមានអីខ្លះដែលត្រូវ include ក្នុង class 1 2 and 3 and 4បាទឥឡូវទៅទៀតយើងនឹងជជែកdepreciations must be made on fixed assets subject to depreciation អានេះគឺលក្ខខណ្ឌទី2គេថា make purpose all type of asset enterprise bought or produced for durable use not for sale or transformations ចឹង asset ដែលយើងអាចយកមក depreciate បានលុះត្រាតែ asset ដែលយើងទិញមកសម្រាប់ប្រើប្រាស់មិនមែនយើងទិញមកដើម្បីយកមកអីគេលក់បន្តឬមួយក៏យើងយកមកដើម្បីច្នៃទៅធ្វើជាផលិតផលផ្សេងទេយ៉ាងនិយាយចឹងហ្នឹងបើសិនតែយើងទិញដើម្បីលក់បន្តយើងត្រូវ record ជាអីគេ inventory yes បើសិនតែយើងទិញដើម្បីយកមកច្នៃធ្វើជាផលិតផលមួយផ្សេងទេយើង record ទៅជាអីគេ raw material មែនទេយើងយកមកដើម្បីយកផលិតផលផ្សេងមិនជា raw material របស់យើងហើយយើងគិតពី duration គឺ use for more than 1 year អញ្ចឹងយើងអត់គិតអំពី value of asset purchase ទេ we are talking about a duration of use អានេះយើង follow accounting យើង follow accounting rule គឺ IFRS ឬក៏យើងអាចហៅមួយទៀតថា CAFRS ឥឡូវយើងបញ្ជាក់ថា depreciable asset fixed asset យើងមានអីគេ tangible fixed asset only for the property used in the business which is likely to lose value because of use or obsolescence land is not depreciable properties ដីអាចឡើងថ្លៃប៉ុន្តែផ្សេងទៀតដូចប្រើយូរទៅកាន់តែអស់តម្លៃមែនទេចឹងយើងអាចបើអ្វីដែលយើងប្រើឲ្យទុកឬក៏អត់ប្រើទុកយូរទៅវាអស់តម្លៃអាហ្នឹងយើងអាចយកមក depreciate បានពពុះអីគេដែល intangible property យើង include preliminary information expense មិនយើងបានមើលឃើញថា preliminary information expense មានអីខ្លះមែនទេពួកfeasibility study អីផ្សេងជា preliminary expense អញ្ចឹងយើងអាចពួក preliminary expense នៅក្នុងច្បាប់ពន្ធគេចាត់ទុកថា intangible asset អូខេអញ្ចឹងប៉ុន្តែគាត់ថាពួក preliminary ហើយនឹង information expense វាជា intangible asset វាមាន special rule របស់វាគឺថាយើងអាច claim 100% when it incur or we amortize over 2 years អាហ្នឹងគឺ depreciation charge របស់វាយើងចង់ claim បែបណាក៏បានក្នុងចំណោមពីរហ្នឹង research and development cost អូខេគេចាត់ទុកថា intangible asset ដែរអានេះត្រូវចាំថាពួកនោះអាហ្នឹង R&D is intangible asset ចា accounting យើងចាត់ទុកថា R&D ជា intangible asset ឬក៏ what type of asset tangible or intangible ខ្ញុំជឿថាប្រហែលជាយើង treat the same មែនទេ
ឬក៏មិនដូច្នេះយើង develop product ថ្មីមួយណាយើងត្រូវចំណាយលុយជួលអ្នកមានជំនាញចំណាយនេះចំណាយនោះ testing whatever មកបានចេញជាផលិតផលមួយណាតើអញ្ចឹងយើងមិនទៅចំណាយអស់ច្រើនអាហ្នឹងយើងមិនទៅ record អ្វីដែលយើងកើតឡើងហើយđâyវាសំខាន់ព្រោះបើសិនជាយើងចាត់ទុក intangible asset depreciation method is different from tangible asset អូខេយើងនឹងមួយទៀត patent trademarks license item protected by law all intangible purchase goodwill also intangible ណែ purchase goodwill កាត់ឡើងតាមរយៈអីគេកាត់ឡើងដោយរបៀបណា purchase goodwill ថាម៉េច no purchase goodwill is not franchise no if we join as a equities អត់បើយើងទិញ share ដែលយើងធ្លាប់និយាយនៅពេលដែលយើងរៀន VAT ពាក់ព័ន្ធជាមួយនឹង business transfer ហើយនឹង share transfer ប៉ុន្តែអត់នៅចាំទេផ្លេចអស់ហើយខ្ញុំអត់យកវិញផងហេតុអីឲ្យខ្ញុំអ្វីដែលខ្ញុំនិយាយទៅហើយយកទៅគេ purchase goodwill នៅពេលដែលយើងទិញ business ហ៎យើងទិញ business គឺជាអីគេបាទ business គឺជាអីគេចាំទេ business make money yeah we have business we can make money business គឺជា asset តែខ្ញុំប្រាប់ថា business គឺ combine all tangible intangible including human resource employee ហ្នឹងគឺអ្វីដែលមានហ្នឹងគឺគេចាត់ទុកថាជា business អញ្ចឹង business ទាំងអស់ហ្នឹង combine all together we call business ប៉ុន្តែសម្រាប់ពន្ធគេចាត់ទុកថាហ្នឹងជា asset ដូចនៅចាំនៅពេលដែលយើង sell business ដូចយើង sell asset បើយើង sell asset គឺជា taxable supply យើងរៀនអំពី VAT ប៉ុន្តែលក្ខខណ្ឌក្នុងការលើកលែងយើងអាចសុំលើកលែង VAT បានយើងត្រូវ fulfill 5 condition មានន័យចាំទេខ្ញុំប្រាប់ថានឹងចេញប្រឡងញឹកមានអីខ្លះណាថាមិនលើកចាប់យេ15ថ្ងៃក្រោយពី transaction មាន sign agreement អូខេមិនមុនទេបើមុនក្រោយពីយើង complete transaction mainly គឺយើង sign agreement អូខេគេប្រកប10ឆ្នាំមានអ្នករំខានទេណាបើទៀតតទៀតអ្នកតែនឹងត្រូវគេអូខេ going concern អាហ្នឹង going concern ហើយ3ហ្នឹងសល់2ទៀតរំលឹកមេរៀនព្រោះហ្នឹងខ្ញុំឃើញអាសាចេញប្រឡងគេនឹងសួរអញ្ចឹង multiple choice question going concerns inform within 15 days after the transactions keep record for 10 years okay must be registered last one អ្នកទិញទៅចុះបញ្ជី VAT ត្រង់ក្រោយគេអ្នកលក់ត្រូវស្នើសុំលុបការចុះបញ្ជី VAT បើសិនជាគាត់អត់ចង់បន្តរស់ស៊ីបើអត់ចង់បន្តរស់ស៊ីមានតែគាត់លក់ business គាត់ចង់ឈប់រស់ស៊ីអា VAT taxable supply ហ្នឹងទេយើងគាត់ទៅសុំលុប VAT registration ប៉ុន្តែក្នុងការលុបដូចខ្ញុំនិយាយវាបើសិនវាមិនមែនជា compulsory condition ទេសម្រាប់អ្នកលក់បើសិនជាគាត់ចង់បន្តរស់ស៊ីរបរអីផ្សេងទៀតជា taxable supply គាត់អាចរក្សាVAT registration នឹងបានអញ្ចឹងណាប៉ុន្តែបើគាត់អត់ទេគាត់ត្រូវស្នើសុំលុបអញ្ចឹងវាមាន5លក្ខខណ្ឌហ្នឹងដែលយើងត្រូវបំពេញខ្ញុំចង់សួរមួយសំណួរទៀត
តែទៅនឹង business transfer ហ្នឹងចុះបើសិនជាភាគីណាមួយយើងឃើញថាលក្ខខណ្ឌទាំង5វាមានobligation របស់ buyer and seller អញ្ចឹងអូខេឥឡូវបើយើង fulfill all 5 conditions VAT is exempted no VAT charge អញ្ចឹងមានថា seller don't need to charge VAT to the buyer ក៏ប៉ុន្តែបើសិនជានឹងវាជា obligation ដែលដាក់នៅក្នុងច្បាប់រវាងអ្នកទាំងពីរចុះបើភាគីណាមួយមិនបានបំពេញនៅលក្ខខណ្ឌហ្នឹងក្នុងករណីថាដែលត្រូវបំពេញហ្នឹងទី1គឺពាក់ព័ន្ធជាមួយនឹង buyer គាត់ទិញហើយគាត់អត់ធ្វើឲ្យគេ going concern ទេនិយាយអញ្ចឹងណាឬមួយក៏គាត់អត់ទៅ register អញ្ចឹងលក្ខខណ្ឌទាំង5ហ្នឹងអត់ត្រូវបានបំពេញតើអ្នកណាជាអ្នកបង់ VAT អ្នកទិញជាអ្នកបង់ណាអូខេបើសិនជាអ្នកលក់ violate law អ្នកលក់ជាអ្នកបង់អញ្ចឹងវាជា special rule វាខុសអំពី normal supply គឺអ្នកលក់ជាអ្នកបង់បើសិនជាគាត់អត់បានបង់ណាទោះបីជាគាត់ផ្លេចគិត VAT ទៅគេក៏ដោយប៉ុន្តែគាត់ត្រូវបង់ជំនួសគេអញ្ចឹងណា the only taxpayers agent to pay is seller អូខេខ្ញុំរំលឹកមេរៀន VAT ឡើងវិញព្រោះចំណុចហ្នឹងយើងខ្ញុំឃើញវាចេញញឹកញាប់ដែរអូខេបន្តមកយើង depreciable asset ទៀតអញ្ចឹងសម្រាប់ financial fixed asset share securities or any kinds of financial asset is not depreciable អញ្ចឹងសម្រាប់ all financial asset ហ្នឹងគឺមិនអាចរំលោះបានទេ accounting យើងត្រូវធ្វើអីគេហ្នឹងចំណែកយើងធ្វើ revaluation ឬក៏យើងធ្វើ impairment ណាវាអាស្រ័យទៅលើឆ្នាំមួយអូខេយើងនិយាយពី depreciable asset គឺលក្ខខណ្ឌបែបហ្នឹងគេថា depreciation must be within the cost price the cost price is the original values of the asset recorded in the accounting book an asset must be recorded in the accounting book at the date of its inclusion in the enterprise asset and its cost price which is the acquisition cost យើងប្រើពាក្យ acquisition cost ឬក៏ cost price ហ្នឹងយើងយក purchase price minus rebate plus subsidy expense អញ្ចឹងបើសិនជាយើងទិញ asset មកវាមានតម្លៃរបស់វាមួយតម្លៃគោល which is standard គឺថាយើងអាចថា purchase price អញ្ចឹង cost price របស់វាហ្នឹងគឺយើងយក purchase price minus rebate បើសិនជាយើងទទួលបាន rebate មានតែ discount បន្តមកយើងបូកនឹងចំណាយផ្សេងក្នុងការទិញវាមកហ្នឹងវាអាចថាជា custom duty យើងបើសិនជាយើងនាំចូលយើង pay custom duty ឬក៏យើង pay for transportations យើងអាច include នៅក្នុង cost price បានអញ្ចឹង acquisition cost ឬអានេះក៏យើងអាចហៅម្ដងទៀតហៅមួយទៀតយើងអាចថា cost price នឹងថ្លៃដើមនៃ asset របស់យើងហ្នឹងអញ្ចឹងយើងយក purchase minus rebate plus other expenses អញ្ចឹងother general expense and financial expense is not included in purchase price អញ្ចឹងបើសិនជាយើងទិញ asset ហ្នឹងយើងមាន incur ពពួក general expense យើងអាចថាយើងមិនប្រើបុគ្គលិកយើងទៅដូចថា purchasing department អញ្ចឹងធ្វើការអញ្ចឹងវាមានការកាត់ឡើងនៅចំណាយមួយចំនួនដូចជាប្រាក់ខែបុគ្គលិកហ្នឹងចំណាយពេលនៅពេលដែលយើងទៅsourcing product ហ្នឹងហើយចំណែកយើងអាចចំណាយក្នុងការធ្វើ transportation communication និងផ្សេងៗអាហ្នឹងពួកហ្នឹងជា general expense យើងអាច include ក្នុង cost price បានទេហើយដូចគ្នា financial cost មានតែខ្ចីលុយគេទៅទិញអញ្ចឹងយើងអត់គេឲ្យ include ទេខ្ញុំគិតថាហ្នឹង accounting យើង follow the same principle មែនទេ we cannot include financial interest expense into the asset អាហ្នឹងសម្រាប់ asset ដែលយើងទិញស្រាប់ណាប៉ុន្តែបើសិនជាយើងធ្វើវិញយើងផលិត asset ហ្នឹងវិញតើ cost price របស់វានឹងគឺជាអីគេដែលយើងប្រើពាក្យថា production cost ហ្នឹងគឺកំណត់ដោយ based on accounting cost accounting ខ្ញុំមិនចាំបញ្យល់ cost accounting នោះយើងរៀនហើយមែនទេរៀនហើយនៅហើយ
ណាបានទុកច្រើនជាងគេយើងមាន financial accounting និង cost accounting ដែរមានណាគេបានទុកច្រើនជាងគេយើងទៅបានរង្វាន់បាទហ៎អត់មេធូហ្នឹងណាអត់បោអូខេហ៎ financial accounting និង cost accounting យើងគិតថាមួយណាស្រួលរៀនជាងហ៎មួយណាស្រួលជាងខ្ញុំចង់និយាយ financial ស្រួលជាង yes I agree majority ដូចថាអ្នករៀន account ណា financial accounting យើងដូចយល់ប៉ុន្តែ cost accounting មនុស្សតិច less than 40% ដែលគាត់គេនៅក្នុង10មាន3 4នាក់មានតែ3 4នាក់យ៉ាងច្រើនហ្នឹងគាត់ថាហ្នឹងគាត់ស្រួលហ្នឹងយ៉ាងតែគាត់ចូលចិត្តអូខេកាលពីខ្ញុំរៀនក៏ដូចគ្នាដែរទៅណាដូចយើងរៀនអីគេធរណីមាត្រហើយនឹងអីគេបច្ចេកនិកអាធរណីមាត្រហ្នឹងដូចរៀនក្នុងសម័យវាអត់ជាក់ស្ដែងខ្ញុំចង់និយាយចឹងហើយ cost accounting mostly based on estimate មិនចឹង estimate ចេញ standard cost បញ្ញាដូចសម័យយើងរៀនវាធ្វើឲ្យពេលខ្លះយើងអ្នកអត់ចូលចិត្តសម័យយើងពិបាកយល់ទេណែយើងប៉ុន្តែដូចគ្នា general cost storage cost and financial cost is not included in production cost អានេះខ្ញុំគិតថាយើង follow accounting rule financial cost accounting អានេះយើងលក្ខខណ្ឌក្នុងការកំណត់ what we call cost price អញ្ចឹង as fixed asset ដែលយើងទិញស្រាប់ purchase price minus rebate plus other expense custom duty and transportation ហើយបើសិន production យើង follow accounting rule អានេះគេបញ្ជាក់ដែរ valuation the value of property contribution if asset លក្ខខណ្ឌទី3គេថាបើសិនជា property នឹង contribute either from states or investors មានន័យថាស្នាយើងរដ្ឋាភិបាលឲ្យ asset យើងមកប្រើគាត់ឲ្យយើង free អត់គិតលុយឬក៏ពេលខ្លះ investor injects into capital គាត់អត់បង់លុយជាសាច់គាត់អត់ pay in cash ទេគាត់ pay in kind អញ្ចឹងគាត់ contribute អាចជា land building car whatever ជា capital របស់ក្រុមហ៊ុនមិនអញ្ចឹងអញ្ចឹង value boss asset ហ្នឹងមានន័យថា cost price របស់វាគឺជាតម្លៃនៃ contribution value specify in contribution agreement បើសិនជាយើងមាន agreement ឧទាហរណ៍រដ្ឋាភិបាលថាឥឡូវខ្ញុំឲ្យឡានអ្នកឯងប៉ុន្តែឡានហ្នឹងគឺមានតម្លៃ$20,000អូខេនៅក្នុង agreement យើងមានណា contribution agreement ហ្នឹងអញ្ចឹងអ្នកឯងយើងត្រូវ record ជា fixed asset ហើយយើងអាច depreciate បានគឺតម្លៃ$20,000ហ្នឹងបើសិនជាក្នុងករណី investor inject as a capital ពួកគាត់នឹងដាក់តម្លៃគេថា inject គាត់ដាក់ឡានមកហ្នឹងគាត់គិតតម្លៃប្រមាណបើសិនជាអត់មានទេយើងនឹងប្រើប្រាស់ what we call fair market value is the enterprise obtain asset for free ក្នុងករណីដែលយើងបានដល់ឲ្យគិតថ្លៃយើងត្រូវ assess ទៅលើ fair market value ពួកបើសិនបាន free គេអត់មាន agreement ទេម្យ៉ាងខ្ញុំឲ្យអ្នកឯងគិតលុយអញ្ចឹងវាអត់មានតួលេខអញ្ចឹងដើម្បីយើង record ជា asset បានយើងត្រូវធ្វើអីគេយើងត្រូវ assess ទៅលើ fair market value អញ្ចឹងតាមរយៈការវិតម្លៃយើងអាចជួល expert មកវិតម្លៃចាអូខេហើយគេបញ្ជាក់មួយទៀតថាយើងអាច include VAT បានក្នុងករណីថាម៉េចខ្ញុំនិយាយពី other expense យើងនិយាយពី custom duty plus transportation ប៉ុន្តែគេថា VAT ក៏អាច include បានដែរក្នុងករណីថាការទិញរបស់យើងហ្នឹងគឺយើងអត់អាច we cannot claim as a credit ណាយើងទិញដូចយើងចាំយើងរៀន VAT នៅពេលយើងទិញការទិញរបស់យើងមួយចំនួនយើងអត់អាចសុំ VAT បានយេអូខេក្នុងករណីទិញដូចពួកឡានអញ្ចឹងយើងចាំឡានដែលមាន10កៅអីចុះក្រោមចាប់10កៅអីចុះក្រោមយើងអាចសុំ VAT input បានអញ្ចឹងមានថា VAT យើង include ជាថ្លៃដើមនៃការទិញ cost price របស់ asset ហ្នឹង
Okay, we can claim depreciation on car. We did original value cannot be changed except in valuation or derived by competent authorities ចឹងមានន័យថា original value ឬ cost price របស់យើងហ្នឹងមិនអាចងាយចេះតែផ្លាស់ប្ដូរបានទេលើកលែងតែក្នុងលក្ខខណ្ឌនៃការធ្វើ valuations ហើយ authorized by competent authority នៅក្នុងច្បាប់យើងនៅពេលបច្ចុប្បន្ន competent authority ហ្នឹងអត់ដឹងណាគេនៅឡើយទេប៉ុន្តែខ្ញុំហើយក៏អត់មានអ្នកណាធ្វើដែរកន្លងមកនិយាយយ៉ាងណាប៉ុន្តែចំពោះខ្ញុំគិតថាវាស្ថិតនៅក្នុងក្រសួងសេដ្ឋកិច្ច Ministry of Economy and Finance ប៉ុន្តែថាតើវា GDT ឬមួយក៏តែណាមួយទៀតបើអ្វីដែលខ្ញុំគិតថាបើសិនជាយើងចង់សុំនឹងបានរងថ្ងៃយើងអាចខ្ញុំគិតថាហ្នឹងគឺ GDT មានតែយើងធ្វើ revaluation យើងដាក់លិខិតស្នើសុំថាខ្ញុំធ្វើ revaluation asset របស់ខ្ញុំពីមុន1លានឥឡូវវាឡើង1.5 លានអញ្ចឹងដើម្បីឲ្យអាចយើងទទួលស្គាល់បានយើងគួរតែស្នើសុំទៅ GDT បើ GDT accept អូខេបើអត់ accept ទេខ្ញុំគិតថាវាពិបាកក៏ប៉ុន្តែនៅក្នុងប្រទេសគេមានវាស្ថិតនៅក្នុងក្រសួងសេដ្ឋកិច្ចឬ Finance Ministry ឬ whatever they call ប៉ុន្តែគេមាននៅគ្រប់រដ្ឋនៅគ្រប់ប្រទេសទាំងអស់គេនឹងមានកន្លែងគេហៅថា authority មួយគឺជាអ្នកកាន់កាប់ឬក៏កាន់កាប់នៅការកត់ត្រានៅ fixed asset ណាវាស្ថិតនៅក្រោមក្រសួងហិរញ្ញវត្ថុសេដ្ឋកិច្ចនិងហិរញ្ញវត្ថុយើងហៅយើងមានអគ្គនាយកដ្ឋានមួយអគ្គនាយកដ្ឋានទ្រព្យសម្បត្តិរដ្ឋ Okay General Department of ដូចខ្ញុំធ្លាប់ប្រាប់ម្ដងមិញហើយទ្រព្យសម្បត្តិរដ្ឋរដ្ឋាភិបាលជាតិអគ្គនាយកដ្ឋានរដ្ឋាភិបាលជាតិផ្សេងទ្រព្យសម្បត្តិរដ្ឋនៅចិត្ត ACE ផ្លូវសក់ផ្អែមអគ្គនាយកដ្ឋានទ្រព្យសម្បត្តិរដ្ឋហ្នឹងគឺគាត់គ្រប់គ្រងទ្រព្យរដ្ឋប៉ុន្តែនៅយើងពួកគាត់ហ្នឹងមិនដែលដើរវាតម្លៃទេគាត់កាន់តែបញ្ជីដូចយើងក្រុមហ៊ុនយើងមានផ្នែកនៅស្ថិតនៅក្នុង Finance Account and Finance Department មិនអញ្ចឹងអ្នកកាន់ Fixed Asset Listing ហ្នឹងប៉ុន្តែនៅស្រុកគេមានថ្ងៃមុនខ្ញុំជួបនៅខ្ញុំវា interesting ខ្ញុំជួបដូចជាហ្នឹងហើយចុងឆ្នាំទៅខ្ញុំទៅចូលរួមកម្មវិធីស្អីគេរបស់ទូតម៉ាឡេស៊ីអញ្ចឹងបើគេខាងមកពីនាយកដ្ឋានសម្បត្តិរដ្ឋរបស់គេដែរអញ្ចឹងគេមកធ្វើការវិតម្លៃទ្រព្យសម្បត្តិរបស់រដ្ឋអញ្ចឹងគេមកវិតម្លៃទ្រព្យទូតម៉ាឡេស៊ីអាគារទ្រព្យអីផ្សេងយ៉ាងអញ្ចឹងនៅស្រុកគេវិតម្លៃគេកំណត់លក្ខខណ្ឌថា3 ទៅ 5 ឆ្នាំបើសិនជាសេដ្ឋកិច្ចពិភពលោកឬសេដ្ឋកិច្ចនៃប្រទេសម៉ាឡេស៊ីឬក៏ពិភពលោកវាអត់មានអីប្រែប្រួលច្រើនអញ្ចឹងគេនឹងវិតម្លៃទ្រព្យរដ្ឋរបស់គេម្ដង5 ឆ្នាំប៉ុន្តែបើមានការផ្លាស់ប្ដូរសេដ្ឋកិច្ចឡើងចុះអីណានៃអញ្ចឹងគេនឹងធ្វើរយៈពេល3 ឆ្នាំម្ដងព្រោះទៅពេលវិតម្លៃទៅយើងបើសិនជាយើង based on IFRS មិនអញ្ចឹងយើង have to do every year តែត្រូវអត់យើងអាចធ្វើ impairments ឬក៏ revaluations on a yearly basis តែប៉ុន្តែសម្រាប់រដ្ឋ they do every 3 year or every 5 year Cambodia អត់មានព្រោះដោយសារស្រុកខ្មែរយើងអីគេប្រព័ន្ធហិរញ្ញវត្ថុសាធារណៈរបស់យើងនឹងឃើញតែប្រជុំរដ្ឋាភិបាលយើងអត់ទាន់ agree គ្នានៅឡើយទេអត់ដឹងថា produce financial statement សម្រាប់ប្រទេសនឹងធ្វើមិនទេក្រសួងមួយគាត់ចំណាយញ៉ៃពេញហ្នឹងព្រោះដោយសារស្តង់ដារហ្នឹងយើងស្តង់ដារហិរញ្ញវត្ថុសាធារណៈហ្នឹងខ្ញុំមើលព័ត៌មានប្រជុំសឹងរាល់ខែមួយខែពីរដងក៏មានដែរព្រោះដោយសារខាងក្រសួងសេដ្ឋកិច្ចក៏អ្នកធ្វើហើយប៉ុន្តែក្រសួងផ្សេងក៏អត់ទទួលយកគាត់ថាពិបាកចាយលុយព្រោះកាលណាយើង follow ហ្នឹងដូចយើង set up accounting policy សម្រាប់ company មិនអញ្ចឹងអ្នកឯងទិញអានេះអ្នកឯងទៅ record ចូល account នេះអ្នកឯងទៅ record នេះ account នេះ account នេះគ្នាទៅប៉ុន្តែបើ record account នេះ
nè anhធ្វើឯកសារអីគេចឹងណាប៉ុន្តែខាងរដ្ឋគាត់ធ្លាប់ easy way ហ្នឹងហើយប៉ុន្តែខ្ញុំធ្វើអីគេធ្វើការងាររដ្ឋគាត់ថាចាយលុយយ៉ាងណាខ្ជិលអង្គុយចាយទិញដើរទិញចែកបាត់តាមផ្សារដាក់ឲ្យពេញកាបូបហើយអញ្ចឹងអង្គុយសរសេរម្នាក់ឯងហ្នឹងទៅសរសេរញ៉េចំណាយហើយទៅបាក់លុយអូខេអានេះដោយសារយើងអត់មាន policy យល់ទេប៉ុន្តែបើសិនជាយើងមាន policy អូវិញខែបាត់ផ្សារខ្ញុំអត់ទទួលទេឯងត្រូវមាន procurement process អីត្រឹមត្រូវក្នុងការទិញអីមួយម្យ៉ាងហ្នឹងហើយដើម្បីការពារ corruption ណាប៉ុន្តែរងថ្ងៃយើងអត់ចេញយើងមានប៉ុន្តែអត់អនុវត្តចេញអញ្ចឹងហើយបានរដ្ឋាភិបាលរងថ្ងៃគាត់អត់ហ៊ាន publish financial statement របស់គាត់ទេគាត់អត់ហ៊ាន publish ទេខេស៊ីស្លប់សួរខ្ញុំថារដ្ឋាភិបាលមាន obligation ក្នុងការ publish financial statement income statement balance sheet ដូចក្រុមហ៊ុន yeah cash flow គាត់ទៅធ្វើដូចគ្នាទោះបីជា private ឬក៏ public យើង follow the same ប៉ុន្តែគ្រាន់តែថា classification of income and expense may be different process ក្នុងការទិញឬក៏អីផ្សេងវាអាច different ប៉ុន្តែយើងត្រូវ produce financial statement every country they do that ប៉ុន្តែយើងធ្លាប់ឃើញស្រុកខ្មែរអត់ឃើញទេប៉ុន្តែយើងឃើញwhat we call financial law financial គឺ budget បើ budget គាត់អូខេតែរដ្ឋាភិបាលត្រូវប្រមូលចំណូលប៉ុណ្ណេះត្រូវចំណាយនេះយើងមានប៉ុន្តែនៅពេលរៀងរាល់ឆ្នាំនៅពេលដែលយើងចប់ឆ្នាំយើងអត់មាន financial statement ហើយអត់មាន audit no audit តែពិតយើងមានអីគេអធិការកិច្ច internal សម្រាប់ government ប៉ុន្តែអត់ដែលមាន report អត់ដែលមាន audit report publish អញ្ចឹង lack of transparency ប៉ុន្តែខ្ញុំអត់ surprise ទេស្រុកខ្មែរយើងនៅអាមេរិកក៏អត់ដូចគ្នាខ្ញុំទៅមិនដឹងនៅពេលក្នុងរជ្ជកាលរបស់Joe Biden 4ឆ្នាំហ្នឹងសហរដ្ឋនៅក្នុង department មួយចំនួនពី department ដែលចាយលុយច្រើនជាងគេដូចក្រសួងការពារជាតិអីផ្សេងអីគេ Medicaid Medicare គេហ្នឹងអាហ្នឹងចាយលុយច្រើនគឺអត់មាន audit ហេតុអីឥឡូវដូចនេះហ្នឹងElon Musk គេរកឃើញមានថា fraud ច្រើនពេកអញ្ចឹង audit អត់ចេញខ្ញុំ surprise ដែរខ្ញុំស្ដាប់អាចទូទៅដែរថាអាមេរិកយើងមិនគិតថាវាជា the most transparency country មិនថា the most ទេយ៉ាងវាដូចថាគេឈរទៅលើtransparency នេះរបស់គេហ្នឹងវាខ្ពស់ណាចង់និយាយដែរអញ្ចឹងគិតមកត្រឡប់មកស្រុកខ្មែរវិញខ្ញុំមានអារម្មណ៍ថាធូរចិត្តពីមុន KC គាត់ស្លាប់សួរខ្ញុំថាស្រុកខ្មែរមាន rule ហ្នឹងក៏ប៉ុន្តែគេអត់ធ្វើអាហ្នឹងខ្ញុំមិនដឹងប៉ុន្តែឥឡូវខ្ញុំអាចប្រាប់ KC មែនថាប្រទេសខ្ញុំប្រទេសនេះឯងគេថា transparency អត់មាន audit ដូចគ្នា The next depreciation must be calculated within straight lines for class 1 and declining limit for class 2 and 3 and 4អញ្ចឹងពពួក intangible depreciation របស់យើង intangible asset ដូចជា patent copyright drawing model franchise the depreciation rate shall be calculated on what we call life of property using straight line អញ្ចឹងយើងបែរទៅលើ use useful life អញ្ចឹងបើសិនថា asset របស់យើងប្រើ10ឆ្នាំយើង depreciate 10ឆ្នាំ based on straight line បើ10ឆ្នាំមានថា 10% បើសិនជា fixed asset របស់យើងគិតថា intangible asset របស់យើងគិតថាប្រើ5ឆ្នាំ straight line វាប៉ុន្មាន 10% per year 20% per year ប៉ុន្តែបើសិនជាយើងអត់អាចកំណត់ useful life របស់វាបានទេ we cannot អញ្ចឹងយើងទៅប្រើ straight line 10% ចាំមានន័យថាពន្ធដារគេកំណត់ឲ្យកំណត់ rate ឲ្យ 10% បើយើងអត់អាចកំណត់ useful life បានហើយអានេះសម្រាប់ intangible asset យើងមាន two method based on useful life or 10% on a cost price នេះសម្រាប់ class intangible asset អញ្ចឹងយើងមានមួយក្នុងចំណោមពីរហ្នឹងជ្រើសមួយយើងកំណត់ useful life បានយើង depreciate based on useful life បើអត់បានទេ 10%
សម្រាប់ tangible asset class 1 គឺទៅលើអីគេ building structures ទី1 building structures ទី2 road ទី3 ship ចឹងយើងមាន asset 3ប្រភេទដែលយើងចាត់ទុកថាជា class 1 asset ទី1គឺ building structure ទី2គឺ road ទី3គឺ ship ចឹងយើងត្រូវកណនាតាម decline straight line method 5%បើ 5% ចឹង useful life វាប្រហែលឆ្នាំប្រហែលឆ្នាំ20 yeah okay 20 គុណនឹង5វាឡើង 100% អញ្ចឹងអាគារយើងបើសិនជាក់ស្ដែងអាគារយើងអាចប្រើនៅរយៈពេល20ឆ្នាំទេ20ឆ្នាំអាចអូខេលើសហ្នឹងណាប៉ុន្តែលើសហ្នឹងបានតែ concrete building ឯងអញ្ចឹង building យើងចែកចេញជាពីរទី1គឺ concrete ហើយនិង non concrete ចឹង concrete យើងប្រើ 5% ប៉ុន្តែមិន non concrete 10% ប៉ុន្តែ concrete building យើងអាចបើសិនជា building ហ្នឹងគេសង់នៅក្នុងកម្រិតស្តង់ដារខ្ពស់យើងអាចប្រើយើងអាច building អាចប្រើបានរហូតដល់7ទៅ80ឆ្នាំបើខ្លះបានយូរជាងហ្នឹងផងចង់និយាយបើដូចសំណង់ណាដែលគេថាសង់នេះមែនតើណាចង់និយាយអញ្ចឹងដូច start Olympic យើងបានប្រហែលឆ្នាំហើយដល់បាន80ឆ្នាំទេ70ឆ្នាំអូខេមិនដូចវាដូចនៅមុំតមដល់ហើយអូខេមុំតមអញ្ចឹងមានថាសំណង់គេបានល្អអូខេ non concrete ដែលដូចយើងសង់ដូចផ្ទះដូចអាគារឈើអាគារធ្វើពីដែកអីផ្សេងហ្នឹងបើអាគារធ្វើពីដែកវាអាចខ្ញុំធ្លាប់សួរខាងវិស្វករគេអាចប្រើបានក្នុងចន្លោះពី10ទៅ15ឆ្នាំវាអាចប្រើបាន10ទៅ15ឆ្នាំប៉ុន្តែបើសិនជាយើងប្រើដែកដែលល្អវាអាចដល់20ឆ្នាំអញ្ចឹងពន្ធដារគេយល់អំពីហ្នឹងអញ្ចឹងគេឲ្យ depreciate 10% straight line អញ្ចឹងបើ 10% straight line គឺ useful life របស់វាគឺ10 years ប៉ុន្តែ concrete វាអាច last until 70 year ប៉ុន្តែយើងឲ្យយើង estimate វាត្រឹមតែ20ឆ្នាំទេអត់នៅ20ឆ្នាំបើហើយយើងត្រូវ follow ហើយ class 2យើង include អីខ្លះយើង include computers electronics information systems and data handling equipments អញ្ចឹងយើងប្រើ 50% declining balance method អញ្ចឹងdeclining balance method ហ្នឹងយើងឃើញយើងកណនិត depreciation value មកយើងគុណ 50% អូខេអាហ្នឹងគឺ depreciation charge ហើយយើង 50% ច្រើនអញ្ចឹងcomputer យើងអូខេ no problem we know electronic systems មានអីខ្លះអីគេខ្សែភ្លើងខ្សែ Wi-Fi projector នេះអាចជា electronic system អូខេកាមេរ៉ាអី electronic system ចុះ data handling equipment មានអីគេខ្លះ data handling អ្វីដែលយើងអាច store ទៅនៃបានដូចខ្ញុំនិយាយមុន flash drive CD rooms server ឬក៏អ្វីដែលយើងសម្រាប់equipment ដែលយើងអាច store ទៅនៃបានឥឡូវពីមុនពាក់ព័ន្ធជាមួយអ្វីដែលខ្ញុំនិយាយ flash drive whatever អានឹងគឺជា
tangible asset មែនទេអានឹងគេហៅ hardware ឥឡូវយើង store ទិន្នន័យយើងលែង store នៅក្នុងពពួកhardware ហ្នឹងតទៀតហើយយើង store នៅអីណាលើ cloud yeah store in cloud អត់ដឹងនៅណាលើពពកអញ្ចឹងទិន្នន័យរបស់យើងហោះពេញពិភពលោកអូខេ class 3យើងឃើញថាមានអីគេ automobile trucks office furniture and equipment អញ្ចឹងយើងដឹងណា automobile ពួកឡានពួក automobile ឡានដឹកអ្នកដំណើរ truck ពួកឡានដឹកទំនិញផ្សេង office furniture and equipment យើងដឹងតុទូកៅអីផ្សេងហ្នឹងគឺយើងអាច depreciate 25% decline balance deferred class 4 all the rest មានន័យថាអ្វីដែលអត់ស្ថិតនៅក្នុង class 1 class 2 class 3 all in class 4អញ្ចឹងអ្វីយើងទៅចាំ class 1 2 3អ្វីដែលអត់មានចូលហ្នឹងយើងដាក់ class 4ទាំងអស់ចូលមកដល់ចំណុចនេះខ្ញុំចង់សួរយើងមួយសំណួរនេះជា practical issue taxpayer and tax department ឆ្លោះគ្នាវិលមុខអត់មាន solution កាលពីខែមុនខ្ញុំបានទៅជួបអគ្គនាយករងពន្ធដារជជែកនេះនឹងប៉ុន្តែវាអត់មាន solution ខ្ញុំនិយាយអំពីអីគេ telecom industry អញ្ចឹង telecom industry យើងមិនមានtower មិនអញ្ចឹងអង្តែនគាត់នេះយើងមានទេសឹកមើលណាបើអ្នកអង្គុយនឹងមើលឃើញនេះមើលឃើញនេះក្រោយអញ្ចឹង tower អង្តែននោះដូចអង្តែនទុកយើងគាត់អង្តែនដូចគាត់មិនស្តៀងនឹងគាត់អង្តែនដូចគាត់បើយើងអាហ្នឹងគេប៉ុស្តិ៍ទូគឺដាក់ចានដាវគេដាក់ចានអីគេបញ្ជូនរូបភាពអីផ្សេងណាប៉ុន្តែអាហ្នឹងវាធំប៉ុន្តែបោះអង្តែនរបស់ទូរស័ព្ទវារៀងទូចជាងហ្នឹងប៉ុន្តែតាមខេត្តគឺយើងឃើញធំច្រើនដែរអូខេយើងគិតថាពពួកអង្តែនហ្នឹងយើងចាត់ទុកថានឹង class មួយណា1 2 3 4ឥឡូវយើងចង់ធ្វើការក្រុមហ៊ុនទូរស័ព្ទយើងគេឲ្យ record អង្តែនហ្នឹងគឺជា fixed asset តែយើង record ចូល class មួយណាសម្រាប់ពន្ធ class 1ហេតុអីបាន class 1ភាសាវាមុំតែមានស្អីដែលអត់មុំមើលគេប្រើអូខេយើងគិតថា tower បើសិន class 1យើងឃើញថាមាន building structure មិនអញ្ចឹងសំណង់អគារ road and ships ចុះយើងគិតថាអង្តែនហ្នឹងជា building structure road វាមិនអាចមានបើកអីបានលើហ្នឹងហើយវាមិនជាកប៉ាល់អញ្ចឹងអ្វីដែលអាចតែវាជា building structure ដែរឬអត់មែនទេមែន building structure តើយើងអាចទៅនៅបានឬអាចធ្វើអីបានណាទៅដេកលើអង្តែនមែនពួកហ្នឹងគេហៅ telecom infrastructure អញ្ចឹងវាជាប្រភេទ infrastructure មិនដែល telecom infrastructure ឥឡូវ no conclusion yet ចុះបើសិនមិនមែនអាហ្នឹងមើលទៅវាដូចមិនមែនជា building មិនមែនជា road មិនមែនជា ship ហើយវាក៏មិនមែន computer ឬក៏ whatever ហើយក៏វាមិនមែនជា automobile truck or office furniture អញ្ចឹងតែ class ណាដែលយើងទៅ record មើលទៅដូចថា class 4ពួកអត់មានចូលទាំងអស់ហ្នឹងអញ្ចឹងគេកំណត់មិនមែនបេះទៅលើ strong ទេតាមពិតឡានក៏ខ្លាក់ក៏មុំដែរយើងទិញអាឡានល្អផងអញ្ចឹងមើលទៅអូឡានលុយមុំអូខេប៉ុន្តែខ្ញុំទៅជែកមន្ត្រីគេព្យាយាមចាត់ទុកអាហ្នឹងដូចឈ្មោះអីមិញឈ្មោះអីគេបាទវិទូអូខេមន្ត្រីពន្ធមន្ត្រី auditor tax auditor គាត់គិតថាអាហ្នឹងវាជា class 1ហ្នឹងហើយ class 1ណាក្នុង telecom operator រងឯងគឺ record នៅ class 4អញ្ចឹងគាត់ depreciate 20% decline method អញ្ចឹងបើសិនជាយើង depreciate ស្ថិតនៅក្នុងនេះ
យើងឃើញថា depreciation charge របស់យើងវាច្រើនមិនអញ្ចឹង compared to 5%ទេខុសគ្នាឡើង15%អញ្ចឹងដល់ពេលដែលយើង claim more depreciation វាធ្វើឲ្យ taxable profit របស់យើង reduce អញ្ចឹងយើង pay less tax yeah អញ្ចឹងមន្ត្រីគេចាប់ផ្ដើម adjust តែ no សម្រាប់ idea របស់គេគឺ class 1ព្រោះគេមើលទៅឃើញថាប៉ុន្តែគេមិននិយាយអំពី strong ទេតែពិតtower ហ្នឹងវាអាចនឹងបាក់បាទអញ្ចឹងខ្យល់ខ្លាំងអាចបាក់ដែររលំអូខេប៉ុន្តែគាត់ថាវាអត់សូវបាក់ដោយសារវាអត់សូវមានអីទប់ខ្យល់មន្ត្រីគេនិយាយអំពី useful life អ្វីដែល condition មកគេគិតថា useful life គេគិតថា tower ហ្នឹងពីមុនមកគេអត់ដែល challenge ទេអត់ដែល challenge ដោយសារអីដោយសារកាលពីសម័យមុន technology ក្នុងការផលិតដែកយកមកធ្វើtower ហ្នឹងវា low អញ្ចឹង useful life របស់ tower ជាទូទៅពីមុនមកគឺខ្ទង់តិចជាង10ឆ្នាំប៉ុន្តែឥឡូវគេ technology ក្នុងការផលិតដែកផលិតគ្រឿងបង្គុំទាំងអស់ហ្នឹងវា increase ឥឡូវ tower គេ increase useful life អាចរហូតទៅ15ទៅ20ឆ្នាំមានប្រភេទtower ខ្លះគេផលិតអំពីដែកពិសេសមួយទៀតប៉ុន្តែនឹងវាថ្លៃព្រោះ tower មួយបើសិនតែយើងផលិតពីដែកធម្មតា tower មួយយើងផលិតប្រហែលខ្ទង់អស់$50,000ប៉ុន្តែបើសិនតែយើងយកspecial raw material ហ្នឹងវារឹងមាំយើងទៅចំណាយខ្ទង់$10,000ទៅ$15,000អាហ្នឹងយើងអាចប្រើបានរហូតទៅដល់25ទៅ30ឆ្នាំតែគាត់វាថ្លៃ triple អញ្ចឹងមន្ត្រីគេដកឃើញពីបញ្ហាហ្នឹងគេថា oh yes useful life អាចប្រើបានលើសពី10ឆ្នាំអញ្ចឹងឬក៏រហូតដល់20ឆ្នាំអញ្ចឹងគេថាអូគួរតែ class 1អញ្ចឹងគេអត់និយាយអំពីមើលទៅថាឃើញរឹងមាំទេអូខេគេនិយាយពី useful life ប៉ុន្តែខ្ញុំជជែកជាមួយអគ្គរងគាត់ថាខ្ញុំទៅប្រាប់គាត់ថាហ្នឹងវាមិនមែនជា bidding structure គឺច្បាប់យើង clear យើងមិនបានកំណត់ថា class 1វាជា asset ដែលយើងអាចប្រើរហូតដល់20ឆ្នាំ we don't say that អញ្ចឹងមានន័យថាឥឡូវគាត់ថាឥឡូវគាត់កំពុងតែពិភាក្សាផ្ទៃក្នុង come up with something គាត់ថាប៉ុន្តែគាត់ថាវាមិនមែនជា class 4ប៉ុន្តែមិនដឹងនៅ class ណា maybe a separate class អូខេនេះគឺជា practical issue យើងឃើញថាពេលខ្លះយើងគិតថាវាអត់ច្បាស់លាស់ដែរក្នុងចំណុចហ្នឹងអញ្ចឹងត្រូវចាំដល់ពេលទៅប្រឡងគេនឹងឲ្យ asset ប្រភេទមួយយើងទិញអីចឹងទៅហើយអញ្ចឹងយើងបញ្ចូលក្នុង class 1 2 or 3យើងទៅដាក់ខ្លួនឯងពេលឆ្នាំចាស់មកគេមានNBV ពីឆ្នាំចាស់ឬក៏ព័ត៌មានពីឆ្នាំចាស់អូខេហ្នឹងគេដាក់ឲ្យ class 1 2 3 and 4ប៉ុន្តែដល់ពេលយើងគេថាទិញថ្មីគេអាចទិញ computer គេអាចទិញ LAN គេអាចទិញអីពេលហ្នឹងយើងយកមកទៅដាក់ថាយើង group នៅក្នុង class មួយណា class 2 3 or 4 or 1អញ្ចឹងយើងទៅចាំអានេះទាំងអស់នេះបើមិនចឹងទេយើងអាចដាក់ខុស depreciation calculation របស់យើងវាមិនខុសដែរអូខេយើង straight line អូខេយើងចាំបញ្ចប់ដល់ម៉ោងហើយ8:58ហើយចឹងនិយាយទៅវាអត់ចប់ខ្ញុំឃើញយើងអ្នកខ្លះរៀបកាបូបទៅឃើញយ៉ាងយើងអូខេជួបញ៉ាំថ្ងៃប្រហោះទៀត